នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីសូមស្វាកុំលោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ចាប់ពីរដ្ឋធានីវ៉ាស៊ីនតោននាងខ្ញុំម៉ៃសុធានីសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រី ខ្ញុំបាទសេចបណ្ឌិតក៏សូមជម្រាបសួរអស់លោកអ្នកកញ្ញាទាំងអស់ជាទីគោរពរាប់អាន ចាយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃពុធ8កើតខែពិសាខឆ្នាំរកានុបស្សពុទ្ធសករាជ2560ហើយដល់ត្រូវនឹងថ្ងៃទី3ខែឧសភាគ្រិស្តសករាជ2017បាទជាដំបូងនេះសូមអញ្ជើញអស់លោកអ្នកស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅ អគ្គលេខាធិការកោជបស្នើអនុម្ចាស់ស្ថានីយ៍វិទ្យុនឹងត្រួតត្រាប្រកាសម៉ោងសម្រាប់លោករឹកជួលជាសាធារណៈក្នុងដំណើរការបោះឆ្នោតឃុំសង្កាត់អាញាធរខេត្តកោះកុងដកហូតបដារូបថតមន្ត្រីសិទ្ធិមនុស្សអាតហុកនិងសកម្មជនដីធ្លីដែលកំពុងជាប់ពន្ធនាគារកម្ពុជាប្រារព្ធទិវាសេរីភាពសារព័ត៌មានខណៈអង្គការ Freedom House ដាក់ចំណាត់ថ្នាក់ប្រទេសនេះថាពុំមានសេរីភាព អង្គការមេដាធម្មជាតិរកឃើញថាកម្ពុជានៅតែបន្តនាំខ្សែចេញទៅលក់នៅក្រៅប្រទេសរួមនឹងព័ត៌មានផ្សេងទៀតជាបន្តទៅទៀតនេះខ្ញុំបាទសេចបណ្ឌិតសូមជូនព័ត៌មានពុស្ដាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅថាកោជបបានចេញគោលការណ៍មួយចំនួនដើម្បីឲ្យម្ចាស់ស្ថានីយ៍វិទ្យុនិងទូរទស្សន៍ឯកជនត្រូវដាក់លក់ឬក៏ជួលម៉ោងផ្សាយទៅឲ្យគ្រប់គណបកនយោបាយទាំងអស់ដែលចុះបញ្ជីបានផ្សព្វផ្សាយកម្មវិធីគោ
អំពីចំនួនម៉ោងដែលខ្លួនមានសម្រាប់លក់ឬជួលក្នុងរយៈពេលមួយថ្ងៃឬ14ថ្ងៃនៃការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់បន្ទាប់មកម្ចាស់ស្ថានីយ៍វិទ្យុនឹងទទួលត្រូវផ្ដល់ព័ត៌មានជាលាយលក្ខណ៍អក្សរមកកាន់កោជបអំពីម៉ោងផ្សាយដែលបានលក់ឬជួលនិងឈ្មោះគណៈបកនយោបាយដែលបានទិញឬជួលម៉ោងផ្សាយអគ្គលេខាធិការកោជបលោកទៀននេះថាប្រកាសនៅក្នុងកម្មវិធីដាក់ចេញគោលការណ៍សម្រាប់ស្ថានី
ដែលគណៈបកមិនគ្រប់មកជួលអមាតអាតពីគណៈបកមានគណៈបកតែ4ទេចូលមកជួលគឺសំចៃអមោមផ្សាយនឹងដល់2ហើយបន្តមកគុណនឹង1ជា2 1ជា2ទៅដើម្បីឲ្យគណៈបកដែលជួល4នឹងម្នាក់ដល់2នាទីទៅវាអាចថាគ្រប់ម៉ោងនឹងលោកទេពនីថាបន្តថាចំពោះគណៈបកដែលពុំសូវមានលទ្ធភាពច្រើនដើម្បីជួលស្ថានីយវិទ្យុនឹងទូរទស្សន៍ឯកជនទេគឺក៏ចូលបោះបានរៀបចំកម្មវិធីផ្សាយនៅតាមស្ថានីយវិទ្យុនឹងទូរទស្សន៍រដ្ឋដោយមិនគិតថ្លៃ សម្រាប់ផ្ដោតជូនគណៈបកទាំងនោះដែលក្នុងមួយថ្ងៃអាចផ្សាយបាន2ដងនៅអំឡុងរយៈពេលដល់4ថ្ងៃនៃថ្ងៃខូសនាបោះឆ្នោតពាក្យព័ន្ធនឹងរឿងនេះអគ្គនាយកនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជាលោកកឹមគុណវត្តអំពីវនីយកុំឲ្យមានការយល់ច្រឡំថាមានការកេងចំណេញនយោបាយនៃថ្ងៃទី21ឧសភាដែលជាការរំលឹកទិវាចុងកំហឹងនិងជាថ្ងៃបើកយុទ្ធនាការឃោសនាបោះឆ្នោតដំបូងដែលប្រព័ន្ធផ្សព្វផ្សាយរដ្ឋនានាមិនបានចាក់បញ
ជាបញ្ហាខ្ញុំសំដៅសូមកោជបមេត្តាគួរតែមានសេចក្តីប្រកាសយ៉ាងណាមួយដើម្បីកុំឲ្យយល់ច្រឡំយល់ខុសរវាងគ្នានឹងគ្នាថាគេចំណេញយកនៅក្នុងឱកាសនៃការបើកយុទ្ធនាការនៃការឃោសនាជាពិសេសប្រព័ន្ធផ្សព្វផ្សាយរបស់រដ្ឋដូច្នេះហើយ21ឧសភាគឺជាទីមាននៃការចងចាំនៃថាយើងប្រាប់ថាទីវាចងកំពឹង
ជាមួយនឹងរបបប្រល័យពូជសាស្ត្រយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4ដែលមានគណៈបកនយោបាយចំនួន12ចូលរួមប្រគួតប្រជែងនិងចាប់ផ្ដើមពីថ្ងៃទី21ឧសភាដល់ថ្ងៃទី2មិថុនាហើយនៅថ្ងៃទី4មិថុនាជាថ្ងៃបោះឆ្នោតនយោបាយប្រតិបត្តិគណៈកម្មាធិការអភិជាក្រិតនិងយុតិធធម៌ដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជាលោកសំគន់ធីមីលើកឡើងថាអ្វីត្បិតលោកយល់ថាការដ
ដែលមានអំណាចក្នុងការគ្រប់គ្រងនិងអាចស្មើភាពគ្នាឡើយព្រោះគណៈបកតូចៗមួយចំនួនពុំមានលទ្ធភាពជួលម៉ោងផ្សាយដោយគណៈបកធំធំនោះទេលោកសំគន់ធីមីបញ្ជាក់ថាព័ត៌មានដែលលោកធ្លាប់ទទួលបានគឺគណៈបកខ្លះប្រើប្រាស់ថវិកាចំនួន 1,500 ដុល្លារសម្រាប់រដូវកាលឃោសនានៅក្នុងមួយឃុំសង្កាត់ស្របពេលគណៈបកដទៃទៀតអាចចំណាយរហូតដល់ជិត10,000ដុល្លារ រដ្ឋគួរតែមានទូរទស្សន៍មួយជួយដល់គណៈបកតែគ្នាមានលុយទទួលដើម្បីឲ្យចង់ឲ្យមានគោលការណ៍ស្មារតីគ្នាទៅឲ្យមានបដិភាកខ្លះគោលការណ៍របស់គយជបអាចដឹងថាម្ចាស់ស្ថានីយវត្ថុនិងទូរទស្សន៍ត្រូវផ្ដល់ម៉ោងជួលដោយស្មារភាពគ្នាចំពោះគណៈបកនយោបាយទាំងអស់ហើយបើក្នុងករណីមានគណៈបកនយោបាយតិចឬមានតែមួយមានលទ្ធភាពមកទិញឬជួលគឺមានរយៈពេលយ៉ាងច្រើនពីរដងនៃរយៈពេលគោលការណ៍ស្មារគ្នា ផ្ទុយទៅវិញប្រសិនបើគោចបរកឃើញខ្លឹមសារឃោសនារំលោភលើបទបញ្ជានិងនីតិវិធីសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017គោចបរមានសិទ្ធិស្នើឲ្យគណៈបកនោះធ្វើការកែតម្រូវបើពុំដូច្នោះទេគោចបរក៏មានសិទ្ធិដកហូតឬបញ្ឈប់លែងឲ្យមានខ្លឹមសារឃោសនាទាំងស្រុងនឹងចាត់វិធានការតាមផ្លូវច្បាប់ខ្ញុំរីវិញ្ញូអាស៊ីសេរីភ្នំពេញ បាទលោកអ្នកកញ្ញាកំពុងតាមដានស្រាប់កម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនប្រសិនបើលោកអ្នកចង់ស្វែងរកព័ត៌មានសំខាន់ៗពាក់ព័ន្ធនឹងការបោះឆ្នោតជ្រើសរើសកម្មសារឃុំសង្កាត់អាណត្តិទី4នេះសូមអញ្ជើញលោកអ្នកចូលទៅកាន់គេហទំព័ររបស់អាស៊ីសេរីដែល www.rfa.org/khmer រួចចុចនៅលើពាក្យថា ព័ត៌មានស្ដីពីការបោះឆ្នោតនៅខាងស្ដាំនៃទំព័របាទសូមអរគុណអញ្ញាធរនៅក្នុងខេត្តកោះកុងបានចុះដកហូតយកបដាដែលមានរូបមន្ត្រីការពារសិទ្ធិមនុស្សនៃអង្គការអាតហុកមន្ត្រីកោចបនិងសកម្មជនដីធ្លីអ្នកស្រីទេវនីកាលពីថ្ងៃទី2ខែឧសភាដែលបានចងនៅតាមទីស្នាក់ការរបស់អង្គការចំនួន3នៅក្នុងខេត្តកោះកុង មន្ត្រីសិទ្ធិមនុស្សរិះគន់ថាការដកហូតយកបដានេះគឺជាទង្វើមិនត្រឹមត្រូវនិងជាការគំរាមកំហែងបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកថាកាសាជុំវិញរឿងនេះ បដារូបចំនួន3ផ្ទាំងដែលត្រូវបានអាជ្ញាធរសង្កាត់ស្មាច់មានជ័យក្រុងខេមរៈភូមិមិនខាត់កោះកុងចោះដកហូតយកនៅព្រឹកថ្ងៃទី2ខែឧសភានោះគឺបដាដែលចងនៅខាងមុខទីស្នាក់ការសមាគមអាតហុកអង្គការលីកាដូនិងអង្គការមេដាធម្មជាតិ មន្ត្រីសម្របសម្រួលសមាគមអាតហុកប្រចាំខេត្តកោះកុងលោកញៀបសំអឿនរៀបរាប់ថាក្នុងប្រតិបត្តិការចោះដកហូតនោះគឺមានកម្លាំងនគរបាលចំនួន4នាក់ដែលដឹកនាំដោយនាយប៉ុស្តិ៍នគរបាលសង្កាត់ស្មាច់មានជ័យលោកខែមសុផាហើយគ្មានការជួនដំណឹងជាមួយនោះទេគឺធ្វើឡើងទាំងកំរោលតែម្ដងលោកញៀបសំអឿនបន្តថាបដានោះគឺពួកគាត់បានដាក់នៅខាងមុខអង្គការជិត3ខែមកហើយដោយមានសរសេរអក្សរថាសូមដោះលែងអ្នកការពារសិទ្ធិមនុស្សទាំង5នាក់ ដែលភ្ជាប់ដោយរូបថតអ្នកការពារសិទ្ធិមនុស្សអាតហុកបួនរូបរួមមានអ្នកស្រីលឹមនីលោកយីសុកសានលោកនីសុខាលោកណៃវងដានិងរូបអគ្គលេខាធិការរងគរចបលោកនីចរិយាព្រមទាំងមានរូបលោកស្រីទេវណ្ណីសកម្មជនដីធ្លីតំបន់បង្កក់ផងហើយក៏មានការរាប់ចំនួនថ្ងៃនៃការឃុំឃ្លូនអ្នកទាំង6នាក់នោះដែរ អាញាធរនៃសង្កាត់នឹងគាត់បានអនុវត្តនីតិវិធីមួយយ៉ាងលឿនទាំងកម្រោលដែលគាត់មិនធ្វើការជូនដំណឹងមកយើងដែលជាអង្គការសម័យនីមួយៗដែលបានចងបដាក្នុងការតស៊ូមតិរបស់លែងអ្នកការពារសិទ្ធិនោះនឹងទេគាត់បែរជានាំមន្ត្រីរបស់គាត់នឹងចុះទៅស្រាយបដាហើយគាត់ទៅរុះរើបដានឹងចេញក្របមុខអង្គការទាំងអស់តែម្ដង ដោយគាត់សំអាងហេតុថាយើងកំបានសុំច្បាប់ពីមន្ត្រីអាជ្ញាធរមូលដ្ឋានដូចជាពួកគាត់ហើយយើងក៏បានឆ្លើយតបទៅគាត់ពេញដែរថាការសុំច្បាប់ដើម្បីចងបដានៅមុខស្នាក់ការដែលមានច្បាប់អនុញ្ញាតរបស់ក្រសួងហាផ្ទៃត្រឹមត្រូវនេះវាដូចជាអត់មានច្បាប់ណាឬរដ្ឋធម្មនុញ្ញចែងថាតម្រូវឲ្យយើងនឹងទៅតែសុំច្បាប់ហើយនៅក្នុងគោលការណ៍លទ្ធិប្រជាធិបតេយ្យការសម្ដែងមតិការតស៊ូមតិដោយសន្តិវិធីនេះវាជារឿងមួយដែលស្របច្បាប់
លោកញៀបសំអឿនទាមទារឲ្យអាជ្ញាធរពន្យល់ឲ្យបានច្បាស់អំពីការដកហូតបដានោះបើពុំនោះទេលោកចាត់ទុកថាទង្វើអាជ្ញាធរគឺជាការគំរាមកំហែងនិងគាបសង្កត់មកលើអ្នកការពារសិទ្ធិមនុស្ស ឆ្លើយតបចំពោះបញ្ហានេះនាយកនគរបាលរដ្ឋបាលសង្កាត់ស្មាច់មានជ័យលោកខែមសុផាបានទទួលស្គាល់ថាលោកពិតជាដកហូតយកបដានោះមែនដោយធ្វើតាមបញ្ជារបស់ចៅសង្កាត់និងលោកអធិការក្រុងខេមរៈភូមិមិនបន្ទាប់ពីមានសេចក្តីរាយការណ៍ពីពលរដ្ឋថាទីនោះមានការចងបដាសម្អុយដោះលែងមន្ត្រីសង្គមស៊ីវិលម្យ៉ាងវិញទៀតលោកថាការចងបដានោះពុំមានការសុំអនុញ្ញាតពីអាជ្ញាធរជាមុនទៀតផង ទោះជាយ៉ាងណាមន្ត្រីនគរបាលរូបនេះឲ្យដឹងដែរថាលោកក៏ប៉ុន្តែដឹងអំពីច្បាប់នោះដែរក៏ប៉ុន្តែលោកគ្រាន់តែធ្វើតាមបញ្ជីរបស់ថ្នាក់លើអឺធម្មតានៅមូលដ្ឋានគាត់យើងមានអាជ្ញាធរបាទគ្រប់លំដាប់ថ្នាក់អញ្ចឹងហ្នឹងបងណាគាត់ធ្វើអីមួយគាត់ចូលតារាធិការប្រាប់ឲ្យអាជ្ញាធរដឹងផងបាទទៅពេលគាត់ធ្វើគាត់បានធិការឲ្យអាជ្ញាធរដឹងទេអញ្ចឹងណាបងអាជ្ញាធរហាមគាត់ទេបងនិយាយទៅតែបើសិនជ
ដែលលោកកឹមសុខាបានចូលរួមក្នុងការប្រជុំនៅក្នុងខេត្តកោះកុងលោកសំខិតវៀនបានទេនៅថ្ងៃទី2ខែឧសភាដោយលោកពុំទទួលទូរស័ព្ទតុលាការបានឃុំខ្លួនម្ដងអសន្នលើមន្ត្រីអាតហុកនិងមន្ត្រីកោជបជាងមួយឆ្នាំមកហើយពីបទសោកប៉ាន់សាក់សីនិងសំគំនិតសោកប៉ាន់សាក់សីតាក់ទងនឹងរឿងអាស្រូវស្នេហារវាងលោកកឹមសុខានិងអ្នកនាងខុមច័ន្ទដារាទីហើយស្រីមុំ កាលពីពេលថ្មីៗនេះក្រុមការងារនៃអង្គការសហប្រជាជាតិទទួលបន្ទុកតាមដានបញ្ហានៃការឃុំខ្លួនតាមទំនឹងចិត្តបានចាត់ទុកថាការឃុំខ្លួននោះគឺជាការឃុំខ្លួនតាមទំនឹងចិត្តនិងបំពានលើសិទ្ធិសេរីភាពខាងសមាគមជំវិញការងារទាមទារដោះលែងអ្នកទាំង5រូបនេះសង្គមស៊ីវិលនិងសហគមន៍ដីធ្លីបានធ្វើយុទ្ធនាការមួយចំនួនដូចជាការធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅការធ្វើបដារាប់ថ្ងៃអ្នកជាប់ឃុំនិងតាមប្រព័ន្ធផ្សព្វផ្សាយជ
ដែលមានការបង្ខំឲ្យធ្វើការនៅក្នុងខេត្តកោះកុងរួចចុចនៅលើពាក្យថាស្ថានភាពហិង្សាក្តីក៏ប៉ុន្តែពួកគេនៅទីរងការធ្វើទុកបុកម្នេញគ្រប់រូបភាពដូចជាការគំរាមកំហែងការចាប់ចោងនិងការប្រើហិង្សាពីសំណាក់អាជ្ញាធរបស់រដ្ឋាភិបាលជាដើមខ្ញុំថាកិត្តិយសអាស៊ីសេរីភ្នំពេញ បាទលោកនឹងកញ្ញាជាទីមេត្រីតុលាការក្រុងភ្នំពេញសម្រាប់ចេញដីការនាំខ្លួនអនុប្រធានវត្តុអាស៊ីស្រីផ្នែកភាសាខ្មែរលោកហ៊ុនវុធីហៅជន់ច័ន្ទបុតមេធាវីការពីក្តីឲ្យលោកហ៊ុនវុធីអះអាងក្រោយពេលចេញពីបន្ទប់អាយកាថាកូនក្តីរបស់លោកពុំបានប្រព្រឹត្តបលល្មើសដោយការចោទប្រកាន់របស់តំណាងអាយកាអមតុលាការក្រុងភ្នំពេញនោះទេបាទលោកមមនីរតរាយការណ៍អំពីរឿងនេះ សេចក្តីសម្រេចនៅក្នុងនាយកាបង្គាប់ប្រចាំខ្លួនដោយអាយកាអមតុលាការក្រុងភ្នំពេញលោកសៀងសុកនៅពេលនេះធ្វើឡើងស្របពេលដែលព្រះអញ្ញារូបនេះបញ្ចប់ការសាសួរនិងដាក់ឯកសារដែលជាភស្តុតាងដោះបន្ទុកមួយចំនួនរបស់មេធាវីការពារក្តីឲ្យលោកជុនច័ន្ទបុតកាលពីព្រឹកថ្ងៃទី2ខែឧសភាដីកាដែលចេញដោយលោកសៀងសុកព្រះអញ្ញារងនៃតុលាការក្រុងភ្នំពេញចេញក្នុងថ្ងៃតែមួយផ្ទួនផ្ទួនគ្នាចំនួន2ដងនេះនៅចំថ្ងៃកំណត់
ខ្លួនដែលចេញក្រោយបញ្ចប់ការសាធារណសុខមីធាវីតែប៉ុន្មានម៉ោងនៅថ្ងៃទី2ខែសុភាដំណាងអាយកាលោកសៀងសុកបានបង្កប់ឲ្យកម្លាំងសមត្ថកិច្ចចាប់ខ្លួននាយករងបញ្ជាអាស៊ីសេរីផ្នែកភាសាខ្មែរភ្លាមដែរខ្លឹមសារនៃដីកានេះទៀតក៏បានបង្កប់ឲ្យលោកជុនច័ន្ទបុត្រ ត្រូវបង្ហាញខ្លួននៅចំពោះមុខអាយកាអមតុលាការក្រុងភ្នំពេញរហូតដល់មានសេចក្តីសម្រេចថ្មីប្រាប់ក្រុមអ្នកកសែតក្រោយចេញពីបន្ទប់សាសួរមេធាវីការពារក្តីលោកជុនច័ន្ទបុត្រគឺលោកដុនវិបុលឲ្យដឹងថាថ្មីបកូនក្តីរបស់ខ្លួនដែលជាប់ពាក់ព័ន្ធក្នុងសំណុំរឿងប្រមត្តនេះពុំបានទៅដោយផ្ទាល់លោកបានដាក់ឯកសារដល់បន្ទុកគ្រប់គ្រងហើយតាមនីតិវិធីលោកបន្តថាក្នុងនាមលោកជាមេធាវីការពារក្តីនិងបន្តតាមដានពីការវិវត្តនៃនីតិវិធី
ជួបបានថាយើងភាសានេះត្រង់ត្រង់ដែលសាររឿងខ្ញុំគឺថាមូលហេតុគឺកុំដែលរឿងរបស់សម្រាប់ចិត្តមិនចូលមកតឡាការឬជារឿងមូលហេតុតក្លួនមកគាត់តែក្នុងនាមជាមេធាវីខ្ញុំនៅតែមកតាមមើលនីតិវិធីតាមធ្វើការងារគ្រប់បែបយ៉ាងដើម្បីដោះបន្ទុកឲ្យកូនស្រីពីការចោទប្រកាន់ការសាសួរនិងការទទួលយកឯកសារដល់បន្ទុកដែលប្រាពេលប្រមាណជាង 1 ម៉ោងការពីព្រឹកថ្ងៃទី 2 ឧសភាសង្កេតឃើញថានៅខាងក្រៅបរិវេណតុលាការវិញ ក្រៅពីក្រុមអ្នកកសែតនិងអ្នកគ្រប់គ្រងមកពីតំបន់មួយចំនួនរួមមានសហគមន៍ដំណោះដីធ្លីថ្មគូលសហគមន៍មូរៃកេឡានៅក្នុងទីក្រុងភ្នំពេញហើយលើពីនេះទៅទៀតសង្កេតឃើញថាក៏មានកម្លាំងបង្កប់របស់រដ្ឋាភិបាលនិងក្រុមចារកម្មបានចងអង្កេតមួយចំនួនដែរតែទៅនៅរឿងក្តីនេះប្រធានគ្រប់គ្រងផ្នែកអង្កេតនៃអង្គការលីកាដូលោកអំសមាតយល់ឃើញថាវាហាក់ដូចជាចម្លែកក្នុងសំណុំរឿងនេះដែលតុលាការប្រញាប់ប្រញាល់ប្រើប្រាស់ជំរឿសច
เวทีการเลื่อนไปนะมีกูทำเนียนการก่อเหตุเชิงจินเลือกติดปีไอ้กระเบียดก่อโจกรวนต่อไปตัวการบังพลื้อนั่งเรียกอาจจะมูลหาสัมปองเชียงได้ยังอะไรนี่คือประกาศหาเงินการลองพลื้อนะดำเนินอาจจะการออมตุลาการกรมพรมเป็นลูกเสียงศอกบันเจนิกาก่อการติดใครที่มาเผยมวยใครอุจเพียอ้อยนิยโรมวิชูอาจีจะได้พลายพิจารณาโจกรวนบังพลื้อนอกไทยตีปิวอุจเพียกรมบอดจอดประดอสิกรัยประกาศโดยพูดก่อฮะบันล้อมครูนโจปอนธนีเกียร์การติดใครที่ได้ประมวลใครมีซา ขยมมอมมณีรัตน์อาซีเจรัยพนมเปญบาดเจ็บตรงนังสไลเพียบซาปอร์เมนเป็นบันดองการยาไลองกาสหประชาชาติในกัมพูชีนังสมาคมซาปอร์เมนเนียแต่งตายรวมคณีปรารภทีวีสไลเพียบซาปอร์เมนในไทยตีใบไทยอุสเพียชนำปีปอนด์ดับประปีนี้คือเจตีวีสไลเพียบซาปอร์เมนสกอลุกเลือกตีมาไพ่ประมุยนังตีวีสไลเพียบซาปอร์เมนในกัมพูชีครบตีดับประมุย กระทรวงปลอมเมียนกรุงปรารภทีวีนี้ในสโตปมุกสันทากีราฟอร์โฮเทลเลโรยัลขบายวัดพนมนังเนยกระทรวงปลอมเมียนกล่าวประเทศนบัตการเลือกกัมพูสการานุปุระบอบประปอมสับสายในขนงการจมรุ่ยอ่านเมียนซ่อนเด็ดเพียบบาลูกวานวันเดทเรียกาอมปีตัวสนะประชีพรอดจุ่มวิญสไลเพียซาปลอมเมียนในกัมพูชีโดยต่อเติม ทวีตบรรทัดประปอนสับสายซาปอดมีนในกัมพูชาเมียนจราอันแต่งตัวบิชิวกับสายเจสนาบดายระหดดาวบันดาลสังกุมบรรทัดประวัติในแต่โยธาพวกเกมันต้อนตัวบานปอดมีนกรุบกรอนในลอยในรถมอเตอร์ดบในกระบายคลองทวีวอตสตึงมินเจมันเนะลูกท้องสารินทาซาปอดมีนในกัมพูชาปัจจุบันบานช่วยลูกจราอันหายมันแมนแต่ลูกเต้ได้ตัวบานอัฐประยอยปีซาปอดมีนสมัยแต่มุนตรีริชกาอาชีพกรระหดดาวกรรมกรรมจะ ก็เตรียมการจังดังนึงตัวบานอัฐประยอยปีซาปอดมีนได้ยังมือตัวพองนั่งรถยูพองให้บ่มีกระแสได้ยังอ่านบานมือคลาดได้ยัวบานเชดังคลาสตรีวัยกันดามันเนี้ยคำปุ้งอังกฤษลุบใบสำล้อในจอประบองวอตซ์ตึงมินเจเนสไรเซนเทียยูธา ดังปอดมิ้นคือหล่อปนใต้เนสไรมันมิ้นเปลือมือตูรตัวหรือสนับปิดชิวเตเนสไรบานตัวปอดมิ้นมันติดมันตุ้ยตามระยะตูรสับใดได้โกนบาร์กเอาอิมเมอร์ในเปเนสไรลุบใบสำลอเมื่อตะเคินเดือดหายกาเปลี่ยนเปลี่ยนจังได้จังยงเจอตาลอยลุยบานเมื่อบักโกนชายเจอเมื่อติดติ้งบุรุษกรรมกรสำนักมันเนี้ยคือลูกบานเลื่อนในใจทานลูกเชื่อเลือดซาปอดมิ้นได้ลูกบานเมื่อรอดไง ตัวจีอย่างน่ากรรมกรสำนักหนุนนี้มันเซอร์มิ้นเปย์ไปเรียมือปอดมิ้นประจำไทยหนุ่มตีโลกโจจัดมือปอดมิ้นตามตัวตัวปีเซปอดมิ้นจราจรตัวจัดมือตามนานมือจราจรเพื่อสามตอนหัดการไปจำได้ประสังมวยอังในกฎเล็กดับประบุนในวัดตึงมิ้นเจย์ประดาจกุลอกบุญรัตน์มิ้นประเทศอเมริกาท่าซาปอดมิ้นบานช่วยบังการจำได้ดังจราดอลประอังปนตายประอังสมนุ่มโปเอาเนี่ยซาปอดมิ้นได้สายตามบรรดาสังคมเฟ เฟซบุ๊กสายปอดมีนเจ๊ะเละดังใบอ่อนมีนกาเชื่อตกจัดปีปวดกรุบสายปอดมีนต่างมันทาตามกับสายตามบรรดาสังคมหรือกับตัวตัววิจุกันใดเดิมทำไมสายเต๋อเอาเวียนมีนแกเอาท่าพิบสมัครตรองให้นางปัดประกาศได้อายใจพิเชียร์บรอดตัวตัวบ้างสระดิ่งคืนนี้นิสัตชนำตีปีจุ่มเรียนรัฐบาลสาธารณะในจักรวิจัยลายภูมินิติศาสตร์หนึ่งวิจัยศาสตร์เศรษฐกิจโลกอุกสวัสดิ์ก็โยธาปอดมีนคละมันกู้ไอจุ่ยเจ๊ะ ในสัตว์นี้ทำเมียนซาปอนเมียนคละก็โจจัดมูลบังคัดบังโคเจได้ยมกระทาซาปอนเมียนดาราถ่ายยาวดาวยืนดูเชื่อเรื่องราวในขนมสังคมในขนมประเทศยืนหรือมูลก่อตาประเทศไปคละยืนมันอาจดังแต่การนายยังอาจยืนตามนานปอเมียนหรือมูลก่อสัตว์ ชุรมูบรรดาสิกรมเอฟซีเซนยังอาจดังปีเฮยปิภพังกลายยังมองการอ่านปอดมีนเรียลลำหนังการเล็บคายเปียปิจโรบอปิธีกอคือจือจำนำอารมณ์โรบอบรอวิจำนะรุ่นยุโรเตลุ่ดงตามดองพลอยมันเนี่ยลูกซ้ำเฮืองวิประหารจะสุขนำทาลูกจือเจเลสซาปอดมีนได้สายดาวปิธีกอตามกันจะตูรตัวพรุ่งลูกเคยมีนกาปิวอตสปินทนอลเปิดแมน ใจต่อให้ดอกเปรี้ยวเขาเกี่ยวกับไรไปโจมมันที่เดาประตูจีอย่างนั้นก็ได้แจ้งเนื้อรถมอเตอร์ดบแจ้งกรรมกรสำนักประสังนิสัตหนึ่งเนื้อลวดดูจังไอซาปอดมิ้นแบบสายตามประปอนสับสายมิ้นเพียบสมัครตรังหนึ่งเจียปอดมิ้นปุ๊ดได้ปวดรอดอาชีพตกจัดบาน
ក្នុងទិវាសេរីភាពសារព័ត៌មានពិភពលោកឆ្នាំ 2017ក្លឹបអ្នកកសែតកម្ពុជានិងប្រារព្ធទិវានេះក្រោមប្រធានបទប្រព័ន្ធផ្សព្វផ្សាយបែបថ្មីឱកាសថ្មីនិងការប្រជុំថ្មីតួនាទីរបស់ប្រព័ន្ធផ្សព្វផ្សាយក្នុងការលើកស្ទួយឲ្យសង្គមមានយុត្តិធម៌ ការចូលរួមនឹងសន្តិភាពដែលនឹងត្រូវរៀបចំឡើងនៅថ្ងៃទី3ខែឧសភាម៉ោង8ព្រឹកនៅភោជនីយដ្ឋានទន្លេវស្សាពីខ្ញុំបានបណ្ឌិតអាស៊ីសេរីភ្នំពេញបាទនៅថ្ងៃប្រារព្ធទិវាសេរីភាពសារព័ត៌មានពិភពលោកនេះដែរនៅឯខេត្តកំពង់ឆ្នាំងក្រសួងអតីតអ្នកកាសែតនាយកកម្ពុជាដែលខិតខំប្រឹងប្រែងសម្រាប់ការពីឆ្នាំ2014បន្តអំពាវនាវឲ្យសមត្ថកិច្ចស្រាវជ្រាវចាប់ខិតខំមកអនុវត្តទោសនៅក្នុងពន្ធនាគារ តាមអំណាចសាលក្រមរបស់តុលាការដើម្បីឲ្យក្រុមគូសានិងប្រលឹងអ្នកកសែតទទួលបានភាពយុត្តិធម៌បាទលោកជិនយថារីកាព័រមីនេះ រយៈពេលបីឆ្នាំកន្លះហើយដែលអ្នកកសែតឈ្មោះស៊ុនច័ន្ទត្រូវជន់ល្មើស5នាក់វាយឲ្យរបួសធ្ងន់ហើយបានស្នើពេលបញ្ជូនទៅដល់មន្ទីរពេទ្យក្រុមជន់ល្មើសមិនដែលបង់ប្រាក់ពីនៃនិងអនុវត្តទោសក្នុងពន្ធនាគារបានមួយថ្ងៃណាឡើយបញ្ហានេះបានធ្វើឲ្យក្រុមគ្រួសារអ្នកកសែតនិងមន្ត្រីការពារសិទ្ធិមនុស្សរិះគន់អ្នកអនុវត្តច្បាប់ថាមិនបានស្វាស្វែងរកចាប់ជន់ល្មើសបង្កឲ្យមាននិទានភាពឬភាពគ្មានទោសពៃ ឪពុកបង្កើតរបស់លោកស៊ុនច័ន្ទគឺលោកពៅដោះថាលោកមិនសូវសង្ឃឹមថាសមត្ថកិច្ចចាប់ជនល្មើសបានទេព្រោះជនល្មើសធ្លាប់លួចចាញ់ចូលក្នុងភូមិប៉ុន្តែនគរបាលនៅតែមិនអាចស្រាវជ្រាវរកចាប់មកអនុវត្តទោសបាននៅក្នុងរយៈពេលជាច្រើនឆ្នាំមកនេះប៉ុន្តែលោកនៅតែជឿថាយុត្តិធម៌នឹងមាននៅថ្ងៃណាមួយម្យ៉ាងលោកអនិតខ្មោចកូននឹងចៅចៅដែលនៅរស់ទើបលោកនៅតែបន្តអំពាវនាវ ចំណែកដល់សម្រាប់កូនខ្ញុំហើយវាយកូនខ្ញុំបីបួនអ្នកហើយយកទៅទៅមិនឃើញអញ្ចឹងមកខ្ញុំតបថាទៅជួយយ៉ាងណាជួយយ៉ាងម៉េចឲ្យបានស្រួលព្រោះកូនខ្ញុំមានសិទ្ធិក្រក្រទាំងអស់គ្នាអត់មានណាទីចង់បានទេចំណែកភរិយារបស់លោកស៊ុនច័ន្ទគឺលោកស្រីទៀងថាវថាសពថ្ងៃលោកស្រីរស់នៅយ៉ាងវេទនាជាមួយនឹងកូនក្នុងបន្ទុកចំនួន 6នាក់ចាប់តាំងពីប្តីស្លាប់ទៅជីវភាពរបស់គ្រួសារលោកស្រីកាន់តែដុនដាបខ្លាំង ខ្ញុំវាអ្នកក្រៃក្រដែលមានទឹកលុយច្បាប់វាអស់វាធៀបយុទ្ធសាស្ត្រថ្ងៃចូលឆ្នាំមកធ្វើពីម៉ោង3ម្ដាយលោកពុកវានឹងធំខិតខំចំណិតជាមួយនឹងកូនទឹកទៀតទឹកទៀតចេញចូលរាល់តែពេលចូលឆ្នាំជុំបិណ្ឌមករាល់តែខែម្ដាយមានវេលាជួយជួយប្រទេសអីចោះ តេតងករណីនេះអាស៊ីសេរីមិនអាចសុំការបំភ្លឺពីស្នងការនគរបាលខេត្តកំពង់ឆ្នាំងលោកលួយសវណ្ណរានិងស្នងការរងលោកប៉ុលវុធីបានទេនៅថ្ងៃទី2ខែឧសភាដោយទូរសាពចូលមិនទទួលខណៈដែលអ្នកនាំពាក្យស្នងការដ្ឋានលោកលីវិរៈប្រាប់ថាលោកមិនដឹងច្បាស់ពីករណីនេះទេប៉ុន្តែនគរបាលស្រុកជលគិរីធ្លាប់បញ្ជាក់ថាគេមានដីកាចាប់ខ្លួននៅក្នុងដៃហើយប៉ុន្តែមិនទាន់មានតម្រុយជន់ល្មើស ប្រធានផ្នែកបច្ចេកទេសការិយាល័យស៊ើបអង្កេតនៃអង្គការការពារសិទ្ធិមនុស្សលីកដូលោកអំសំអាតមានប្រសាសន៍ថាជនរងគ្រោះនិងក្រុមគ្រួសារអ្នកកសែតឈ្មោះស៊ុនច័ន្ទមិនទាន់ទទួលបានយុត្តិធម៌នៅឡើយទេត្បិតតុលាការចេញសាលក្រមផ្ដន្ទាទោសប៉ុន្តែសមត្ថកិច្ចមិនទាន់ចាប់ទាន់ដិតមកអនុវត្តទោសនៅឡើយលោកយល់ថាការប្រារព្ធទិវាសេរីភាពសារព័ត៌មានម្ដងម្ដងត្បិតនៅកម្ពុជាមិនទាន់ប្រារព្ធបានពេញលេញប៉ុន្តែវាក៏ជាផ
ទីគឺដើម្បីសំណពរទៅដល់រដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធនឹងឲ្យពង្រឹងនឹងការពារទៅដល់អ្នកសារព័ត៌មាននឹងឡាយដែលកំពុងតែបំពេញនៅវិជ្ជាជីវៈរបស់ខ្លួនតទៅទៀតដើម្បីកុំឲ្យមានការអត់ថយឲ្យធ្វើយ៉ាងណាឲ្យបំពេញវិជ្ជាជីវៈរបស់ខ្លួននេះឲ្យបានពេញដៃពេញជើងបាទ លោកសួនច័ន្ទអាយុ41ឆ្នាំជាអ្នកយកព័ត៌មានឲ្យកសែតមីគីកម្ពុជាត្រូវបានមនុស្សមួយក្រុមមានគ្នាប្រហែល10នាក់ព្រួតគ្នាវាយសម្លាប់នៅក្បែរផ្ទះស្ថិតនៅភូមិក្បែរកន្លងឃុំពីមឆ្កោកាលពីយប់ថ្ងៃទី31ខែមករាឆ្នាំ2014នៅក្នុងហេតុការណ៍នោះមានមនុស្សពីរនាក់ផ្សេងទៀតដែលត្រូវជាសាច់ញាតិរបស់លោកសួនច័ន្ទបានរងរបួសធ្ងន់ស្រាលនៅពេលពួកគេចូលទៅជួយលោកកំឲ្យគេវាយ ត្រៃមកតុលាការបានផ្តន្ទាទោសឈ្មោះយឹមណាក់យឹមនុនយឹមនិកសាំងសេងអៀងរមរានិងម្នាក់ទៀតឈ្មោះយ៉ងភីលេងពីបទមនុស្សឃាតតាមមាត្រា199នៃក្រមព្រហ្មទណ្ឌ សាលាក្រមសាលាដំបងខេត្តកំពង់ឆ្នាំងតម្រូវឲ្យទាន់ដិតទាំង6នាក់ជាប់ពន្ធនាគារក្នុងម្នាក់ៗ13ឆ្នាំនិងពិន័យជាប្រាក់5លានរៀលប៉ុន្តែមានតែឈ្មោះយ៉ងភីលេងម្នាក់ប៉ុណ្ណោះដែលធ្លាប់អនុវត្តទោសក្នុងពន្ធនាគារបានមួយរយៈពេលខ្លីហើយសាលាឧទ្ធរសម្រេចដោះលែងវិញដោយយល់ឃើញថាឈ្មោះយ៉ងភីលេងមិនបានជាប់ពាក់ព័ន្ធក្នុងករណីមនុស្សឃាតលោកអ្នកសារព័ត៌មានគឺលោកសួនច័ន្ទនោះទេ
ខ្ញុំបាទចិនជេថាអាស៊ីសេរីពីខេត្តកំពង់ឆ្នាំងបាទតើតើនឹងរឿងរ៉ាវបរិស្ថានវិញម្ដងបាទទោះបីជារដ្ឋាភិបាលកម្ពុជាបានប្រកាសផ្អាកការបូមខ្សាច់នឹងការនាំខ្សាច់ចេញទៅក្រៅប្រទេសជាបន្តអសង្កត់ក៏ប៉ុន្តែអង្គការក្រៅរដ្ឋាភិបាលផ្នែកបរិស្ថានរកឃើញថាខ្សាច់របស់កម្ពុជានៅតែត្រូវគេដឹកចេញពីដែនទឹកកម្ពុជាដដែលបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកសានសែលជុំវិញបញ្ហានេះ អង្គការមេដាធម្មជាតិប្រមូលបានព័ត៌មានបង្ហាញពីការបន្តបូមខ្សាច់និងដឹកខ្សាច់ចេញពីដែនទឹកកម្ពុជាដោយកប៉ាល់ធំៗទៅបរទេសចាប់តាំងពីខែវិច្ឆិកាឆ្នាំ2016អង្គការនេះបានស្មានថាក្នុងមួយខែៗខ្សាច់រាប់ម៉ឺនតោនត្រូវបានគេនាំចេញពីប្រទេសកម្ពុជា អ្នកសម្របសម្រួលផ្នែកស្ត្រីក្នុងសហគមន៍នៃអង្គការមេដាធម្មជាតិកញ្ញាលឹមកំសួរនិងក្រុមការងាររបស់នាងបានទទួលព័ត៌មានពីអ្នកនេសាទនៅតាមទីតាំងដែលកញ្ញាថាមានការបងខ្សាច់និងដឹកខ្សាច់ចេញក្រុមការងារនាងបានស៊ើបអង្កេតរឿងនេះ ក្រុមនាងរកឃើញថាការបងខ្សាច់នៅបន្តកើតឡើងនិងបានប្រទះឃើញកប៉ាល់ដឹកខ្សាច់ធំៗជាច្រើនគ្រឿងត្រៀមបើកចេញពីដែនទឹកកម្ពុជា បើសិនជាយើងមើលនៅក្នុង Google Map គេដាក់ឆកសមុទ្រកំពង់សោមហើយបងទីតាំងនេះគឺចន្លោះពីទីរួមស្រុកថ្មតខេត្តកោះកុងមកត្រុកស្ទឹងហើយខេត្តបន្ទាយរុអភិបាលខេត្តប្រសិទ្ធនោះលោកយុនមីនបញ្ជាក់ថាมันមានការបងខ្សាច់និងកប៉ាល់ដឹកខ្សាច់ណាមួយដឹកខ្សាច់ចេញពីទីតាំងខេត្តប្រសិទ្ធនោះទេអ្នកនាំពាក្យក្រសួងរាយនឹងធម្មពលលោកដិតទីណាបញ្ជាក់ថាខ្សាច់ដែលក្រសួងហាមឃាត់មិនអោយនាំចេញទៅក្រៅប្រទេសជាប្រភេទខ្
ក្រសួងបានបន្តថាការរកឃើញរបស់អង្គការមេដាធម្មជាតិមិនបានបញ្ជាក់ពីប្រភេទខ្សាច់ឈ្មោះកប៉ាល់ដឹកខ្សាច់និងទីតាំងនោះទេលោកថាក្រសួងនឹងស៊ើបអង្កេតករណីនេះតាមរយៈរូបភាពដែលអង្គការមេដាធម្មជាតិថតបានកប៉ាល់ធំចំនួន 2ដែលបានដឹកខ្សាច់ចេញពីកម្ពុជានោះមានឈ្មោះ ប្រធានអង្គការមេដាធម្មជាតិលោកអាលិចហាន់ដ្រូហ្គុនសាលេសដេវីសុនដែលត្រូវបានបណ្តេញចេញពីកម្ពុជាបន្ទាប់ពីធ្វើយុទ្ធនាការផ្អាកការសាងសង់ទំនប់វារីអគ្គិសនីនៅតំបន់អារ៉ែងក្នុងខេត្តកោះកុងបានស្រាវជ្រាវពីទិសដៅចុងក្រោយនៃកប៉ាល់ទាំងពីរលោកបញ្ជាក់ថាទិន្នន័យពីផែនទីរបស់ Marine Traffic ដែលជាក្រុមហ៊ុនតាមដានការចរាចរណ៍នាវាសមុទ្រជុំវិញពិភពលោកបានដឹងថាកប៉ាល់ដឹកសាច់ឈ្មោះ Oxen Beauty បានចាក់ចេញពីប្រទេ
Sunflower. Their young Sunflower, ban bản sao sẽ nhà trả cho trong cõi bài phụng đàn tất Campuchia Việt Nam hay tự đại trong cõi bảo vĩ, xong đại tới cổng phong phai tay chống nơi có tài văn. Phật thiên ông ca mẹ đa thoa mà chết lục ả lệch dô thà, bòm ram rạp bò rọt thạp bị báo khả miên bảo sơ tập hiệp. Lục được làng thà rọt thạp bị báo Campuchia, trời chặt vị thiên là ca ở miên bảo sơ tập hiệp nâng mừng mặt trường lý, bảo sân bà rọt thạp bị báo miên chăn tẹ tục sát cả bồn sách, nâng non sách trên tờ cao bảo tế. Đại lục thà, cổng phong bạc bò thun thương ngô đo bảo bò chỉ vẹn chấm rô nâng chỉ vất rạp bảo chia giả cúm, đại ruộng nơi ả sài thun thiên xa mộn. กระทรวงแรงทางมาโปรกาปิดจงชนางปิดปอนดับประมุ่ยบ้านเจงบ่มรามพระอากาบงสัตว์ในขัดกอกงนังกาโนมสัตว์เจงตะกรายประเทศต่างอ้อดอยขมิ้นกำนัดระยะเปลบ่มรามนี่กาดลางกรอยเปลบรรดาองค์การสังคมสีเวิร์นนังประปอมซับไซร์รถเคิงสัตว์เชียงหกสิบเหรียญต้อนบ้านบัดปีประปอนต้นหนึ่งในระบบรถทับปีบาลกัมพูชีในกาโนมสัตว์เจงเตอร์ประเทศสังหะโบรีดาเกบานปันสมานท้าเวียนโนมอเมียนกาบัดประรอบเหรียญดอลลาร์สหรัฐอเมริก ขยมสามเซลอาซิสไรพนุ่มปิงบาดเจ็บโตดังเรื่องนี้ได้แนะนำเปลี่ยนกระทรวงแรงงานทำมาโปรลุกเตดีดาสัปดาห์กาเซาสไตล์ได้องค์การเมียดาทอมมิชิตมันบานปลอดโปรเมียนเปลี่ยนเปลี่ยมอ้อยกระทรวงอ้อยดังอมปีการน้องใส่เจงจะกลายเป็นนี่หายลูกทาองค์การนี้พยายามบังการปฏิกาจีเชียงดอกสายปัญหา ก็ปัญตาองค์การมีดาทอมไปจิตชายตอบทาเจริญเรื่อยโคลนตายแต่พลอดปวดเบียนใส่ปีกาบ่งซัดหรือการวางใส่เจงจูนตะดอกระซูงก็ปัญตากระซูงมันบานจากประเทศการอุตีหาดูชนะหายตึบองค์การนี่สมรจิตมันปลอดปวดเบียนดอกระซูงชีบันต่อติด ลดนันเองกัญญาของปงสลับกับสายระบบฟุตชูอาซีสไรได้สายเจงไปรับตัดเทนี้วอชิงตัน
ចៅសង្កាត់កាចានក្រុងបានលុងខេត្តរតនគិរីលោកតុនពៅបានលើកឡើងអំពីសមត្ថភាពនិងផលវិបាកមួយចំនួនក្នុងបទពិសោធន៍ការងាររបស់លោកហើយនឹងការត្រៀមខ្លួនសម្រាប់ឈរឈ្មោះជាបេក្ខជនក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី4ខែមិថុនាខាងមុខសូមលោកដានីងកញ្ញារងចាំស្ដាប់បទពិភាក្សាពីរឿងនេះនាពេលបន្តិចទៀតនេះ បាទអតីតអភិបាលខេត្តស្ទឹងត្រែងលើកឡើងថាតម្លៃអគ្គិសនីនៅខេត្រនេះនឹងធ្លាក់ចុះថ្លៃនៅពេលទំនប់វារីអគ្គិសនីសេសានក្រោមពីសាងសង់រួចរាល់និងបើកឲ្យដំណើរការបាទលោកម៉ែនសុធីរាយការណ៍ព័ត៌មាននេះ ជនជាតិដើមភាគតិចបីគ្រួសារអំពីវនាលនៅថ្ងៃទី2ឧសភាអញ្ញាធរខេត្តស្ទឹងត្រែងនិងអង្គការសង្គមស៊ីវិលអន្តរាគមន៍កាត់ដំណែងអញ្ញាធរមូលដ្ឋានបានខົບខិតគ្នារំលោភដីធ្លីរបស់ពួកគាត់ដែលបានកាន់កាប់និងអាស្រ័យផលច្រើនឆ្នាំកន្លងទៅតំណាងជនជាតិដើមភាគតិចគួយបីគ្រួសាររស់នៅភូមិវាលពោឃុំលងភេស្រុកថ្លាបរវត្តលោករឿនវាសនាឲ្យដឹងថាអនុភូមិស្មានឃុំមេឃុំនិងអញ្ញាធរស្រុកថ្លាបរវត្តមួយចំនួនបានខົບខិ
ជនជាតិដើមភាគតិចគួយបានធ្វើចំការវិលជុំជាង 8 ແລະຍັງປັງປິນາເບອະຍາທໍພູມຄຸມແນ່ນະວາໃຈຄືມະນະມະພ້ອງແນ່ມພ້ອງຈັ່ງໃດພວກນັ້ນອັດສຸລົບສິດທີ່ປະຣັດນັ້ນຊິຫນ່ວຍຊິຄືນໍຄືຈັດດັງແດ່ຖ້າໃດນັ້ນຊິຂອງທີ່ປະຣັດປັນຝັດບໍ່ປຽນນໍບໍ່ຮອດດາບັນຕໍທາງປະຊັນບາຍາທໍແປປອນດໍຮົດໃດຂອງພວກກວດດໍາໃບຕຽມບໍາລອງອະພິວັດມູລຖານຫຼືສໍາລັບບໍາລາເສວາສາທາລະນະປັດປະກອດແມ່ນພວກແກມັນຈຸມຕໍນຸເຕ មេឃុំមិនលងភេលោកអឿនខែនបានបដិសេធការចោតប្រកាសនេះដោយចាត់ទុកថាជាការមូលបង្កាច់លោកទទួលស្គាល់ថាអាជ្ញាធរពាក់ព័ន្ធបានចុះបោះបង្គោលវាស់វែងកំណត់ដីនៅតំបន់នោះជាង10ហិកតាត្រៀមប្រើប្រាស់អភិវឌ្ឍមូលដ្ឋានដោយកសាងមណ្ឌលសុខភាពនិងសាលារៀនជាដើមលោកចម្រាញ់ឲ្យពលរដ្ឋមានបញ្ហានេះដាក់ពាក្យបណ្ដឹងមកអាជ្ញាធរឃុំដើម្បីឲ្យអាជ្ញាធរចុះដោះស្រាយ លោកបញ្ជាក់ថាដីឋិតក្នុងគម្រោងអភិវឌ្ឍឃុំមិនអាចឲ្យមានការកាន់កាប់ជាកម្មសិទ្ធិបុគ្គលណាមួយជាដាច់ខាតបាទដីសម្រាប់ទុករងរដ្ឋទាំងអស់តែខ្ញុំក្នុងអាណត្តិខ្ញុំខ្ញុំខំទុកទុកទាំងអស់បើខ្ញុំខែគឺមានបើនិយាយរឿងចែកដីឲ្យជាមួយស្រុកមួយអត់មានទេបាទបាទអ្នកមួយបង្កាច់នឹងប្រហែលជាមនុស្សមិនទូលល្អហើយឬក៏មនុស្សមិនច្បាស់លាស់នឹងកិច្ចការងាររបស់ឃុំសង្កាត់ដែរលោកអឿនខែនបន្ថែមថាកន្លងទៅ
ដែលសម្រាប់ក៏សាងអនុវិជាឡៃមន្ត្រីសម្រាប់សម្រួលសមាគមការពារសិទ្ធិមនុស្សអាតហុកខេត្តស្ទឹងត្រែងលោកហូសំអល់យល់ថាប្រសិនបើមេឃុំនិងអាជ្ញាធរពាក់ព័ន្ធប្រើប្រាស់ដីទាំងនោះសម្រាប់បម្រើប្រយោជន៍សាធារណៈត្រូវប្រកាសឬជូនដំណឹងទៅពលរដ្ឋជាមុនសិនស្ដីពីផែនការដីត្រៀមបម្រុងអភិវឌ្ឍមូលដ្ឋានរបស់រដ្ឋបាលឃុំដោយមន្ត្រីវង្វេងស្ងាត់ស្ងាត់នោះទេដើម្បីជៀសវាងការចោទប្រកាន់ពីពលរដ្ឋល
ខ្ញុំបានសុធីអាស៊ីសេរីពីខេត្តស្ទឹងត្រែង បានអ្នកសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាតហុកខេត្តព្រះវិហារកំពុងបារម្ភខ្លាចចៅក្រមស៊ើបសួរនៅសាលាដំបងឃុំខ្លួនតំណាងអ្នកភូមិអភិវឌ្ឍនៃសង្កាត់ប៉ាល់ហាចំនួន4នាក់នៅពេលដែលតុលាការក៏ហៅទៅសាកសួរនៅថ្ងៃទី8ខែឧសភាខាងមុខនេះបានលោកហងសាវយុទ្ធរាយការណ៍ព័ត៌មាននេះ តំណាងអ្នកភូមិអភិវឌ្ឍសង្កាត់ប៉ាល់ហាលក្រុងព្រះវិហារចំនួន4នាក់ទាមទារឲ្យចៅក្រមសាលាដំបងខេត្តព្រះវិហារទម្លាក់ចោលការចោទប្រកាន់ពួកគេពីបទបោះបង្គោលហុំព័ទ្ធដាក់សញ្ញាសម្គាល់ក្នុងបំណងចង់កាន់កាប់យកដីអភិរក្សរបស់រដ្ឋទៅធ្វើជាកម្មសិទ្ធិឯកជននោះតំណាងអ្នកភូមិទាំង4នាក់កំពុងភ័យខ្លាចតុលាការឃុំខ្លួនពួកគេក្នុងពន្ធនាគារនៅពេលដែលគេនឹងចូលខ្លួនជាលើកទី2ទៅឲ្យចៅក្រមសាកសួរនៅថ
ដំណាងអ្នកភូមិអភិវឌ្ឍម្នាក់ក្នុងចំណោមបីអ្នកផ្សេងទៀតដែលតុលាការបានចេញដីកាកោះហៅទៅសាកសួរគឺលោកសូសុនលោកមានប្រសាសន៍នៅរុស្ស៊ីថ្ងៃអង្គារទី2ខែឧសភាថាជាច្រើនខែមុនមន្ត្រីមន្ទីរបរិស្ថានខេត្តព្រះវិហារបានប្តឹងចោទប្រកាន់រូបគាត់និងអ្នកភូមិជាង400គ្រួសារទៀតថាបាននាំគ្នាទៅបោះបង្គោលហុំព័ទ្ធយកដីអភិរក្សរបស់រដ្ឋ បន្ទាប់មកកាលពីថ្ងៃទី23ខែមេសាចៅក្រមស៊ើបសួរនៃសំណុំរឿងក្តីនេះក៏បានចេញដីកាកោះហៅក្រុមរបស់លោកឲ្យចូលខ្លួនទៅឆ្លើយបំភ្លឺម្ដងទៀតនៅថ្ងៃទី8ខែឧសភាខាងមុខខ្ញុំមិនបានហុំព័ទ្ធទេព្រោះជាបរិវត្តគេទៅបោះបកគោលឡាក់ឆ្មោះបោះគេព្រោះដែរយើងលោកគេឃុំខ្លួនក្រុមការងារខ្ញុំទាំងអស់ខ្ញុំថាដោយអយុត្តិធម៌ដែរគ្រាន់តែពជាបរិវត្តទៅបោះបកគោលនេះក៏ដាក់ពាក្យបណ្ដឹងចូលទៅតុលាការតំណាងអ
ពីព្រោះអ្នកស្រីមិនទាន់ដឹងរឿងច្បាស់នៅឡើយ អ្នកសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអត់ហុកខេត្តព្រះវិហារលោកឡាវច័ន្ទមានប្រសាសន៍ថាតាមការស្រាវជ្រាវគឺដីមួយផ្នែកធំដែលប្រជាពលរដ្ឋនៅភូមិអភិវឌ្ឍន៍ចូលទៅបោះបង្គោលដើម្បីកាន់កាប់នោះពិតជាដីអភិរក្សរបស់បរិស្ថានមែនទោះជាយ៉ាងណាលោកឡាវច័ន្ទអំពាវនាវឲ្យតុលាការទម្លាក់ចោលការចោទប្រកាន់ទៅលើប្រជាពលរដ្ឋទាំងនោះ តាមការហាងជាពលរដ្ឋគាត់គ្រាន់តែប្រើប្រាស់ម្ដងអសន្នដើម្បីចិញ្ចឹមជីវិតតែប៉ុណ្ណោះទេហើយបើសិនជាករណីដែលជាពលរដ្ឋទាំងអស់គាត់ស្ម័គ្រចិត្តគាត់ទុកចិត្តបុគ្គលដែលនឹងជួយតាមបរិស្ថានវិញដូចនេះចៅក្រមគួរណាទម្លាក់ការចោលប្រកាន់ទៅនឹងពួកគាត់ទៅពីព្រោះពួកគាត់ដោយព្រោះតែមានជីវភាពក្រីក្រមកនាំគ្នាមកប្រើប្រាស់លើដីរបស់កម្មបដ្ឋានហ្នឹងក្រុមអ្នកភូមិអភិវឌ្ឍន៍ឲ្យដឹងថាពួកគេចំនួនជាង
បានលោកនឹងកញ្ញាជាទីមេត្រីពីខេត្តបាត់ដំបងឥឡូវវិញប្រជាពលរដ្ឋនៅស្រុករុក្ខគិរីបានចោទប្រកាន់នាយប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំស្តុកប្រវឹកថាធ្វើសិទ្ធិភៅស្នាក់នៅជូនប្រជាពលរដ្ឋឬអើងនិន្នាការកណ្ដាប់បានយោបាយនិងប្រព្រឹត្តអំពើពុករលួយក៏ប៉ុន្តែនាយប៉ុស្តិ៍នគរបាលស្ដីទីឃុំស្តុកប្រវឹកបដិសេធចំពោះការចោទប្រកាន់នេះបាទសូមស្ដាប់សេចក្ដីរាយការណ៍របស់លោកហុំចម្រើនអំពីរឿងនេះ ប្រជាពលរដ្ឋនៅស្រុករុក្ខគិរីកំពុងខ្វល់ខ្វាយខ្លាចមិនអាចខ្ចីប្រាក់ពីស្ថាប័នមីក្រូហិរញ្ញវត្ថុយកទៅបង្កបង្កើនផលបានដោយសារប៉ូលីសមិនធ្វើសិភើសណៈនៅជូនពួកគាត់ពលរដ្ឋម្នាក់រស់នៅភូមិប្រឡាយ16ឃុំស្ដុកប្រវឹកស្រុករុក្ខគិរីលោកភឿនកំសែងឲ្យដឹងនៅថ្ងៃទី2ឧសភាថាកាលពីខែមីនាឆ្នាំ2016លោកទៅឲ្យមន្ត្រីប៉ូលីសនគរបាលរដ្ឋបាលឃុំស្ដុកប្រវឹកធ្វើសិភើសណៈនៅតែរហូត
yang tiết lục của ban oi prát từ một trầy bù lý đã bây chết nốt ban phương sự phương sản nơi. Lục bình thay em tha bố rát na đã bong prát oi từ một trầy bù lý nâng phương lý khách bằng chạm xây xênh chút ban chạp rồi ha. ក្រៅអំពើដែលខ្ញុំទៅជួបថ្ងៃច័ន្ទចុងក្រោយនេះដែរគឺដប់អ្នកខ្ញុំទួថាអ្នកខ្លះក៏ប្រអងថាមកលំទៀងដប់ដងដែរអ្នកខ្លះជិតដប់ដងតោមកតាមកលំខូនទៅមកតាមម្បានបាទខ្ញុំយល់ថាវាជារឿងមួយមិនត្រឹមត្រូវជារឿងដែលពុករលួយទីមួយគឺអាចស្អៀងទៅលើគណៈតៈផងដែលថាដឹងថាពីណាទៅគណៈតៈវិឆាងអញ្ចឹងទៅមិនធ្វើឲ្យបងប្រាប់ប្រអប់ទៅផងផងតែបើមិនជាណាដែលគ្រប់គ្រងគណៈតៈវិឆាងអញ្ចឹងទៅគេអាចច
ลูกเทือนกมซัดมีนประสาทาการทวยลิขิตบัญชีอับซิงเซนจูนปูรัดกรองมอคือลูกปุบานยกพระปีปูกอดเลยบนใต้ลูกเทือนกมซัดอาอังท่ามูลให้ดัดเฟอร์สิเพิร์ครูซ่าออยปูรัดหยุดยาวโดยทราบผู้กอดขมิ้นไอกระซาครุกรวนมวยยังเตรียมเตียเตอร์บอดกรูซ่ายังเตรียมเตียตาโกธาเนี่ยมองไอกระซาดามไหมกอดเมายังต้องจึงการเมียนแต่ชั่วโมงกอดยังต้องโฟนัดเมียนในโกนัดเมียนยังเตรียมเตียกอดเตอร์ตาโกธานเมาดมวยเตอร์เต้ายังเฟอร์มันจังไอคอเซ่นะมอง
เนี่ยเตรียมที่ให้สามเอาเธอเอาก็เอาให้วิธีเรียนจากห้องออกนี่การนั้นยังเฟ้อเท่าหัวตาก็แต่หมดทอยท่านเธอเอาเต้าต่อไปก็จะตัดการจัดก็จะนำโซ่หุ่นยอมมาบนไตรสำรับสำรู้สมาคมกาปีสถิตมนุษย์อัดห้องประจำแขกบัตรบองลูกยินมิลลี่มีนประสาทากะระในบนไตรโพลิสเฟอร์สิเพลครัวซ่าหรือสิเพลสนะในจูนปูรัดยืดยาวน้องหมายฟ้าป้อนอจีวพิบรุนเอาประจำไงระบอบปุกวัด โดยสาปุกวัดมันอาจจะใช้พระปีสถาบันมิโครเฮรันยุทธโยกเตอร์บังกอบังการฟอลบานเอาประสันบอมเนียนกาบันทึกเอาไปชิดตัวรับโดยให้พอเรื่องลุยกะเมินลูกคือจิกาปุ้ยนังโกกาหรือบอริกาทามิบาลคงกาปนอเซบาซาเพียนะแปะปวนเป็นหนึ่งไอกระซ่าหรือโกสมบัติอำนาจหรือโกสมบัติไอเดียสถาบันมันชกมันเอาเยอะและประสันบัตรปัญญาในจิกาปุ้ยตั้งสมเอาเมียนกาเจ้าอันตรกุมปีสนาเลือกจากตัวใหญ่ตอนปีนี้ดังใบกมอยเรียกแป๊บปัญญาลูกยินมิงลีสังกัดทวนท่าปัญหาสมัติกัดฟื้นไอ
ស្រីពីខេត្តបាត់ដំបង បាទគ្រួសារស្ត្រីខ្មែរដែលទៅធ្វើការជាអ្នកបម្រើតាមផ្ទះនៅប្រទេសម៉ាឡេស៊ីមួយរូបកំពុងស្វែងរកជំនួយសង្គ្រោះពីសមាជិកខ្មែរខណៈដែលកូនស្រីរបស់គាត់អះអាងថាបានចាញ់បោកថៅកែជាជនជាតិម៉ាឡេស៊ីដែលមិនព្រមបើកប្រាក់ឈ្នួលឲ្យពួកគាត់រយៈពេល 2 ឆ្នាំនឹងដកហូតលិខិតឆ្លងដែនមិនឲ្យនាងវិលត្រឡប់មកស្រុកកំណើតវិញបានបាទលោករដ្ឋាភិបាលរាយការណ៍រឿងនេះ បានធ្វើការដកហូតលិខិតឆ្លងដែនມັນអាចវិលត្រឡប់មកស្រុកកំណើតវិញបានការអំពាវនាវនេះធ្វើឡើងនៅថ្ងៃទី2ខែឧសភាក្រោយពេលម្ដាយពលករណីខ្មែររូបនេះបានស្វែងរកកិច្ចអន្តរាគមន៍ពីអង្គការការពារសិទ្ធិមនុស្សអាថុកខេត្តរតនគិរីការពីថ្ងៃទី1ខែឧសភាស្ត្រីឈ្មោះមីសំផស្សអាយុ 38ឆ្នាំស្នាក់នៅក្រុងបន្លុងខេត្តរតនគិរីបញ្ជាក់ថាកូនស្រីគាត់ឈ្មោះវិនណារ៉នអាយុ26ឆ្នាំបានទូរស័ព្ទពីប្រទេសម៉ាឡេស៊ីប្រាប់ពីបំណងចង់វិលមកស្រុកកំណើតក្រោយពេលទៅធ្វើការនៅប្រទេសនេះអស់រយៈពេល 2 ឆ្នាំក៏ប៉ុន្តែថៅកែមិនបើកប្រាក់ឈ្នួលនិងដកហូតលិខិតឆ្លងដែនមិនឲ្យនាងវិលមកស្រុកវិញបានអ្នកស្រីបន្តថាក្រុមគ្រួសារគាត់ទទួលបានប្រាក់1លានរៀលពីមេខ្យល់គ្រាដែលកូនស្រីរបស់គាត់ចេញដំណើរទៅធ្វើការនៅប្រទេសម៉ាឡេស៊ីកាលពីឆ្នាំ2014ហើយតាំងពីនោះមកបាត់ដំណឹងរហូតបច្ចុប្បន្នទើបនាងទូរស័ព្ទផ្ដល់ដំណឹងថានាងបានរត់ចេញពីថៅកែចាស់ទៅធ្វើកម្មករដាំបន្លែនៅកសិដ្ឋានមួយកន្លែងនៅប្រទេស
Chấm nay Pulkarani chmu Vinaron mà chạy tam tru sap pi Pate Malaysia nơi thay ti pi khai Uzbekistan nén cầm phong thật khlong sap pi phai khlát đòi xa ru nơi ti tăng khmay khmien li khát chlong đan nén chong vơi mọc sọc cầm nát tam bây giờ mi chal tam chở ro biang prum đan khoch bap cặp tai nén bà róm pi sọt tập pi từ đầu nằm nâng bộ mà đai ở chuối xoay ro cam tra cung pi anh thọ Campuchia nhau mỏ pi chia nào អត់ឡើយផងថ្មីតាមរៀនរបស់គ្នាដែរអូម៉ៃប៉ាសពតក៏យកទៅពេទ្យឲ្យផងនៅថ្ងៃទី2ខែឧសភានេះស្រីមានសម្ភ័សបានធ្វើដំណើរទៅកាន់ស្នងការដ្ឋានប៉ូលីសខេត្តរតនគិរីដើម្បីផ្តល់ព័ត៌មានជំនួយរឿងរ៉ាវរបស់កូនស្រីគាត់និងស្នើសុំឲ្យសមត្ថកិច្ចប៉ូលីសអន្តរាគមន៍ជួយសង្គ្រោះកូនស្រីគាត់បានត្រឡប់មកស្រុកកំណើតដោយសុវត្ថិភាពស្នងការរងប៉ូលីសខេត្តរតនគិរីលោកស្រីកៅដាវីបញ្ជាក់ថាតាមការផ្តល់
ក្រសួងការដ្ឋានពលិខិតក៏ចេះដើម្បីសហការរោគវិធីសង្គ្រោះជនរងគ្រោះមកវិញខាងក្នុងការរោគវិធីទេតតពាន់ហើយបងឬនេះបើទៅគាត់ដាក់បណ្ដឹងឯកាឲ្យឯងបងលឿនកូននឹងចាញ់បោកមេខ្យល់បងអត់មានក្រុមហ៊ុនណានាំទៅផងតែគាត់ទៅមួយគេអូទីនទៅសេក្រារីការរបស់ពលការនីឈ្មោះវិនណារ៉នឲ្យដឹងថាមានស្ត្រីខ្មែរដែលរួមដំណើរជាមួយក្រុមនាងច្រើនអ្នកសុទ្ធតែចាញ់បោកមេខ្យល់យកទៅលក់ធ្វើកម្មករនៅប្រទេសម៉ាឡេស៊ី ตั้งปีชั่นปีปอนด์ดับบุญให้เติร์กบานทักแก่มันบางประชนุลังดาโฮลิคัตฉลองดานโดยเคลียร์ปัจจุบันจุนรองครูคลาสลูจรถเจงปีทักกาหากทุ่มนาดอยคมิลิคัตสนามฉลองกัดฉลองเบียงพรมแดนปีปฏิมาเลเซียโจมออกปฏิไทยหนึ่งฉลองโจมออกกัมพูชีวิ่งขยม
รัฐาวิสาลอาซีเซไรริกาปิคายรัตนคีรีบาลูเนงกัญญาจิตติมตรีลูกเนงสืบบาสับบอลเมื่อประจำไทยรับบอลประจุอาซีเซไรได้เรียบจำจูนในขยมบาสเซกบันดัตปีรัฐนีโพสตันเชื่อมันต่อติดติดนี้สมมติจะเอาลูกเนงรงจำสับสกเรกาเซนจิตในการปฏิบัติรับบอลอยู่ขยมในเปลบนใต้จิตนี้โลนันเนียงกัญญาเจติเมตรัยนักขนงกาบสายชีบันตอตติดนี้ยืนขยมเมียนบัดสัมเพสจมวยนังจากสังกัดกัจจานกรงบานลุงจุมวิ้นบัดปิศาจกาเงี้ยนังกาติมคลุ้นสำหรับกาบอชราคมสังกัดขังหมกให้ในจงกรรมวิธีลงหน้าหนังมันสลับปอดเมียนบรรจับโซมินเจโลนันเนียงกัญญาสลับกาบสายเราไปยืนขยมชีบันตอด้อยเมตรัยบอสซอมเพียจานโลนะสำหรับจิตเมตรัยอาซีสไรนังสายกรรมวิธีกัดสันธนีจมวยเมฆคุ้มจำนวนมาภัยปรำแขกกรงคือจับดามปิดในติมวยอุสเพียรหดดาดามแค่มิถนาขังมุกสำหรับกรรมวิธีกัดสันธนีจมวยเมฆคุ้มในไงนี้โซมินเชยโลนันเนียงกัญญาสำหรับบัตรเพียรบาลโลกราธาวิสาจมวยนังจางสังกัดกัดจานกรงบานลุงขนมแค่รัตนกิริกลกตุนเปิดแต่ตรงนังบัตรสัตว์กลางยีรบาลโลกให้นังกาเตรียมคลุ้นสำหรับกาบชัดกรมปักษาคมสังกัดในไทยตีบุญไทยมุตนาขังมุกจะสมเจริญสดับด้วยต่อเตยระบบสมโลกจะสังกัดเป็นเจ้าจำนวนรายคลังในจำนวนซอยในจำนวนคลังในคลังได้ทั่วโลกสังกัดบานชอบชาวโลกใบยานัดให้มีจำนวนซอยคลังได้ลงการกันการงี้จีใจสังกัดโลกดอกใบยานัดนี่บ้างบ่จำนวนคลังคือจะปลูกยังตัวคือสำคัญคือลาตพีบสมาตพีบให้นางชันเตียมาบอกยังตัวพร้อมชุบชุบกัดอะไรนี่ที่จะสมาตพีบนางลาตพีบใส่คลาโลกไปคมได้เมียนึกว่าสมาตพีบนั้นยี่รุ่งยังมีจำนวนดังในอย่างเต๋อเลยคนที่ในอย่างเต๋อไอ้ลาตพีบนั่นคือยังมีโอกาสครบครันโอกาสจูรวมใกล้กลางยังกลุ่มเหมือนจังนะมาให้จำนวนมูลเทียบปอนชันเตียคือยืนหลายเจ็ดดักไก่บ่มราชีดมิดคูมิจังเตอร์ว่านั่นคือตามแต่ชิมดังโลกใจสังกัดแต่ฮะโดยชิมเบียนชีพทุกที่แต่สามีนดำนำกสิกรรมไปชราในตามชิมดังหาปลอบบานชมนายจนทิ้งปลอบลุงท้องนำใบจูรุมนักลงกาดักนอมคูมสังกัดทั้งเตอร์โลกเขามาอาจจะเจ็บบ้านได้ชิมร้อยอย่างนั้นว่าบ่ากระลองเมาชิมเปียปวนที่จังหวัดนี้คือแต่เฟอร์ชิมบานจบชนาวใบนัดจบจบนี้คือสำคัญกาตเนตโนยมุจีบรอดในยมุจีคือสามกีตีไปตีใบกางยมุสทอบ่ากางยมุสทอนี่ยมช่วยยมุจีบรอดสำหรับยมุจีบรอดไก่กรอบ่าโดยที่สตรีงีรองครัวอนาคตสกัดยมนี่คือในตะกอนนิปัญหาเซ็งเซ็งน้องกุมรุษาบกอดเห็นไตไตยอดเจตุกดาหรือจะทำการนั่งจิตทับกาบอกมูลที่คุ้มหรือมวยก่อมีตกลงไหนหรือมวยก่อต่างปีนึงลงไปก่อนอารมณ์ใจสกัดแบบนี้นี่เลยยังเกี่ยงก็ตามสอบรอชนเขาบ่าอย่างไรมวยตีปีที่ครูนุ่มตัวบ่าลูกใจสกัดจำเล็กเศร้ายังลูกใจสกัดอาจจะเจ็บบ้านได้บ่าครูไหนดังทักครูไหนมีตุ่มเล็กเศร้าก็ล่ะบ่าจำเล็กเศร้าไตน้ำมีนนั่นทอมดานเนี่ยฟื้อบ่าไตน้ำมีนบ่าไตน้ำมีนเขาบ้านจังหวัดสมัยซอยยังเคยทากันกลางยังมาจำนวนยังทื่อมันตอนบ้านเราอ๋อกรุบชโรงชโรยุลายดิเซกากรุบกรองบ้ากำลังนกนกหมู่ฐานบ้ายืงเฮยมายางเทียดคือกลางยังก็ดอลสีบายเซ็งๆอันนี้ก็เราเป็นปัญหาไอ้ยังเคยทาปัญหาเดอสำคัญมันพอดนั่นคือตำราการจีบรถจราจรมาไอ้ตำรวจกาจราจรน่ะตำรวจสายยังบอกหอยกอดมันบางครุบชุ่มชโยมตอนไปวิลี่อันนี้น้องไอ้เมียปัญหาเอาคนจราจรน่ะได้ละดีเจพีจุ่มเล็กคลังหนึ่งจุ่มเล็กสาวไอ้จุ่มช่องไอ้ลูกชายสังกัดเหมือนเชี่ยเมื่อท่าใบซาวอยู่มีหน้าจุ่มเล็กคลังไทยหนึ่งจุ่มเล็กสาวคลาสิกช่วยไอ้เหล่าดอชนะชอบใบอย่างนั้นจุ่มช่องดังท่าตาอยากไปใบอย่างนั้นตัวลูกไม่คมลูกชายสังกัดต้องบานทั่วบานสมัติพ่อสำคัญสำคัญอีกละ
ដែលជាលទ្ធផលនៃការដឹកនាំរបស់លោកចៅសង្កាត់បាទទី1យើងគឺចំណុចសំខាន់យើងផ្ដោតទៅលើហេដ្ឋារចនាសម្ព័ន្ធបាទជំនាញទី1ទីណាទី1ទៅជាផ្លូវបាទផ្លូវលំយើងធ្វើបានច្រើនខ្សែប៉ុន្តែយើងមិនបានបូកជាម៉ែត្រជាយើងពេលវេលាខ្លីបាទហើយទី2គឺបញ្ហាទឹក ចំណុចនេះគឺយើងផ្ដោតយកចិត្តទុកដាក់ពីបញ្ហាទឹកគោតំបន់នេះតំបន់កងរៀបបាទហើយឃើញថាជីវរដ្ឋជួបបញ្ហាប្រឈមច្រើនបញ្ហាទឹកខ្វះខាតទឹកនេះហើយបញ្ហាមួយទៀតគឺបញ្ហាទីស្នីបាទអញ្ចឹងយើងផ្ដោតសំខាន់ដែលចំណុចល្អៗដែលយើងខិតខំប្រឹងប្រែងរយៈពេល3ឆ្នាំហើយ ไม่ยืดยืดยืดคืนทากูนโยบายบริษัทไทยบ้านอะไรแล้วการขัดข้องปรังไพรอย่างเราบอกถนัดตั้งนอมเนื้อถนัดไข่กรองโลหะดอกคงอากาศคือยึงบานสโนโปเตอรี่เราไทยบ้านลำใบกัดใดตรวจน้องจูนหมอบเชี่ยวรอดจำนวนมาปอนปีร้อยหกสิบครูซ่านี่คือจำนวนมวยแต่การขัดข้องปรังไพรเราบอกยึงแต่ยึงบานจวบชนอใบอนาดนี่ ลูกไปคบอาชีพบ้านฉบับที่ทางลูกไปคบเท่าไหร่จะบ้านทะเลอ้อยบ้านอากิสันนี้ปลาบ้านตักสะอาดชุ่มเชี่ยวปลาหลุดดอกสำไงนี้ทำไมเราทำบ้านโปร่งปกโกลได้แบบเชี่ยวปลาโปร่งเหมือนเลยได้หรือว่ารอดจากการสู้บ้านให้ปัจจุบันนี้ตามยึดดังเราทำบ้านกัดได้นึงปกโกลที่สมบัติไอตัวครูนตาเอาเชี่ยวปลาสลบมาตัดเสียสำคัญการตุ่มเนี่ยตุ่มน้อง บ่ากลองมอยืนคืนทางการเงียบมาจำนวนในการอวดนั่นคือพิเศษเราบ่าเราในขนมบูทานมาจำนวนคือทางการรีดอทเทอร์วาวิธีวิพีย์ย่อยตามชั้นนำมุ้ยมุ้ยยืนบ่ายืนอวดติดตามมาได้ชั้นนำมุ้ยมุ้ยยังเติมแต่กลุ่มโรงคลาดเดอร์ในจีเพลิงหมักใส่นี่บ่าเติมตึกเล็กนี่คือ ยืงฟื้นสำนารือมวยจุ่มเนี่ยน้องจะมวยมันตีแบบก้อนลงไข่ตั้งลำใบเอาที่ช่วยโบเปล่าที่เป็นแมนจีเปล่าคงอากาศที่คือเปล่าระบบไข่ระบบกรงนักไข่นะไข่ไม่โดยที่เปล่ามาจุ่มนู้นอยู่บ้านจะจองกรมคนบ่าเอาที่ได้กินมาวินโยงเลยมูทานมายืนนี่คือเอาที่ช่วยบ่าช่วยเรื่องมวยสถาปนาคลักคลักเต้ ให้เราหมายจำนวนที่คือยังบางตำแหน่งน้องจะมวยสอบประชันในจังเต้าลำไยคิงโครมูที่นั้นลำไยชุ่ยชุ่ยหรือมวยกายลำอบางลำอบซาให้จังหวัดมวยที่แบบปอนปีปัญหาปปอนอาทิตย์นี้บ่าปอนอาทิตย์นี้คือจิโกกาบ่ฮะรีรอไทยบ่าเราแต่ตอบชอบลำไยเอาจีบรอนมีดอาทิตย์นี้ประพันธ์แต่ครูนเชียงตัวนั้นแต่ สโนว์บอลระบบจีบรอดได้ก็สโนว์บอลตัวของคือยังเคยทายังเต้าปีนัดเคยจัดเกมเชียร์สไนยังเคยพอลบาบกอนยังแมนให้ยึดก็บานเธอสำนักเต้ากิสนีหรือมวยยังสนาตามอย่างกรองหลักคดีอย่างนั้นก็คือที่พอลอ่ะมันได้กิสนีนี่ใช้จุ่มจีบรอดโดยที่หอบคุ้มใบจะได้เบอร์ บ้านเอาคนลาลูกจะสกัดนะแต่บ้านช่วยประโยชน์กว่าเขาไว้ยิ่งในมีปีสมโนช่องกล่าวที่แปะปอนหนึ่งขังมุกนี่ยืนหนึ่งดาวปีบอชนาทคุมสกัดในอันดับที่บุญบ้านว่าสำคัญเพื่อรอบอยืนเพื่อรอหมอพ้องให้สมัติพอได้ยืนเพื่อบ้านรอเอาจีบรอดคือให้จำนวนใจได้กว่าจองบ้านก็ลองมาโดยที่เพลิงคล่องเพลิงบ้านตึกไอ้นี่แล้วบ้านครูปอดเลยบ้านก็ท่าให้ยืนชูมวยก็ยืนเพียร์ไซมวยก็ท่าเตาไก่เนี่ยท่าดังเตาไก่แล้วครูปอดเลย ว่าจะมีในทางโลกการศึกษาบ้านกรุงเตรียมและนักสมบัติเอาให้นะว่าเจ้าลูกเจ้าศึกษาเมียนบ้านกึศธาตาหนึ่งปลายวิธีสร้างนั้นเอาไว้วันเช่นเนี่ยจำนวนนี้ยิงใหญ่เท่าอย่างนี้ถ้ายิงอุดนะเอาใช้ยืมมันใช้ได้ก็เลยยิงก่อนนะยุติศาสตร์ยุติที่บ่อยิงยิงมีนะวันนี้ยิงแต่ถ้ายิงฝั่งหางบุญยุติศาสตร์เอาเกิดดังเฉาไปกว่าบ้านว่ายังยุติศาสตร์ยิงรักเช่นเนี่ยเช่นเนี่ยนั่นเป็นเมียน
chẳng mình này ra thành khớp cho chứ nè bà thành khớp bà ở chạy nhé mình thả chạy đi nâng bà khi mắt ở con lô khai sạc trái đại bàn chẳng lại phê bởi lý đồng minh lạy vào kích sạc kia ở ạc dì rây dừng là sáng đi bà Lúc này nhanh cả nhà tới bàn thật đắp bắt tùm phía rồi bàn lúc đã thả về xa chứ mùi nâng chạy dưới sẵn cắt cả chán trong bàn lúng cứ lúc tuần tới chung bình bắt về xa cả nghĩa nâng cả thêm khuôn chỗ chmua chia bay cái chân trong bạc xa không sẵn cắt lại thay thì buôn thay mệt tần ác hàng mục លោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអសីស្រីដែលផ្សាយចេញប្រតិធានីវ៉ាស៊ីនតោនចាប់ប៉ុនមកលោកនាងកញ្ញាមានសំណួរយោបល់ឬមួយក៏ចង់ផ្ដល់ព័ត៌មានផ្សេងៗសូមអញ្ជើញសរសេរមកកាន់យើងខ្ញុំដោយការខ្នងសម្បត្តិដាក់ថាអសីស្រីប្រាប់សម្បត្តិប្រេសនីលេខ 88.org ឬមួយទូរស័ព្ទមកលេខ 012-811-911 ចាសសូមអរគុណ ជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានបញ្ចប់ គណៈកម្មាធិការជ្រៀបចំការបោះឆ្នោតហៅថាកោចបបានចេញគោលការណ៍មួយចំនួនដើម្បីឲ្យម្ចាស់ស្ថានីយ៍វិទ្យុនិងទូរទស្សន៍ឯកជនត្រូវដាក់លក់ឬក៏ជួយមកផ្សាយទៅឲ្យគ្រប់គណបកនយោបាយទាំងអស់ដែលចុះបញ្ជីបានផ្សព្វផ្សាយពីកម្មវិធីគោលការណ៍នយោបាយរបស់ពួកគេដោយស្មារតីភាពគ្នាអាជ្ញាធរក្នុងខេត្តកោះកុងបានចុះដោះហូតយកបដាដែលមានរូបថតមន្ត្រីសិទ្ធិមនុស្សអាតហុក មន្ត្រីកោចបនិងសកម្មជនដីធ្លីនៅស្រីទី3នេះការទីខែទី2ខែឧសភាដែលបានចងនៅតាមទីស្នាក់ការរបស់អង្គការចំនួន3នៅក្នុងខេត្តកោះកុងមន្ត្រីសិទ្ធិមនុស្សរីគុណថាការដកហូតយកបដានេះគឺជាទង្វើមិនត្រឹមត្រូវនិងជាការគំរាមកំហែងតុលាការក្រុងព្រំពេញសម្រេចចេញដីការនាំខ្លួនអនុប្រធានវិទ្យុអសីស្រីផ្នែកភាសាខ្មែរលោកហួតវុធីហៅជុំច័ន្ទបុត្រ នៃទីវាស្រីភាសាព័រមៀននៅខេត្តទី3ខែឧសភាໃນឆ្នាំ2017នេះគឺជាទីវាស្រីភាសាព័រមៀនសកលលោកលើកទី26នឹងទីវាស្រីភាសាព័រមៀននៅកម្ពុជាខួបទី16កសួងព័រមៀនក្រុងប្រពៃណីនៅស្តូបមុខសន្តាគារ៉ាហ្វលហូថែលលើរ៉ូយ៉ាល់ក្បែរវត្តភ្នំនិងនៅក្រសួងព័រមៀនក្រោមប្រតិបត្តិការលើកកម្ពស់សក្តានុពលរបស់ប្រព័ន្ធផ្សព្វផ្សាយក្នុងការជំរុញឲ្យមានសន្តិភាព នៅថ្ងៃប្រារព្ធទិវាសិទ្ធិភាសាព័រមៀនពិភពលោកនេះដែរនៅខេត្តកំពង់ឆ្នាំងគ្រួសារអតីតអ្នកកសែតមេគីកម្ពុជាដែលគិតកោព្រួតគ្នាវាយសម្លាប់កាលពីឆ្នាំ2014បានបន្តអំពាវនាវឲ្យសមត្ថកិច្ចស្រាវជ្រាវចាប់គិតកោយកមកអនុវត្តទោសនៅក្នុងពន្ធនាគារតាមអំណាចសាលក្រមរបស់តុលាការដើម្បីឲ្យក្រុមគ្រួសារនិងប្រលឹងអ្នកកសែតទទួលបានភាពយុត្តិធម៌ លោកនាងកញ្ញាអ្នកស្ដាប់ជទីមេត្រីការផ្សាយរយៈពេលមួយម៉ោងរបស់វិទ្យុអាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមគោរពជូនពរដល់អស់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយចា៎នាងខ្ញុំម៉ៅសុធានីនិងខ្ញុំបាទសេកបណ្ឌិតព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីស្រីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា
វិទ្យុអេស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដោយតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុអេស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី 1140 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/ខ្មែរ